បាទអនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកត្រឡប់មកជួប admin តើថ្មីម្ដងទៀតហើយជាមួយនឹង Voice Note យន្តប្រចាំថ្ងៃដែលស្រាប់យន្តប្រចាំថ្ងៃរបស់យើងថ្ងៃនេះផងដែរគឺទៅនឹងថ្ងៃទី1ខែ7ឆ្នាំ2026ណាបងប្អូនណែវាក៏ថ្ងៃថ្មីណាខែថ្មីខែថ្មីហេងហេងបាទអញ្ចឹងហើយបងប្អូនអត់បានយកលេខរបស់ admin ទៅផ្សងសំណាងហើយបានចូលទៅជួយ comment ប្រាប់ admin អ្នកមួយផងណាតែបានបងប្អូនយកទៅផ្សងសំណាងឬក៏យកលេខ admin ទៅផ្សងសំណាងឲ្យក្បាលឬក៏ចូលអញ្ចឹងណាហើយខែឆ្កែហ្នឹងណាហ្នឹងហើយបងខ្ញុំសងសំណាងតិចប្រាប់ admin អ្នកមួយផងបាទ admin មានឡើងចិត្តថាបើបងប្អូនពិតជាបានយកសំណាងតែរបស់ admin មែនហ្នឹងហើយ OK ជាង admin ទៅវិញគឺមានសំពេចបងប្អូនច្រើនទេគឺសូមបងប្អូនតែមួយយ៉ាងគឺពឹងឲ្យបងប្អូនទាំងអស់គ្នានោះជួយ subscribe admin ម្នាក់មួយផងណា subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលវីដេអូថ្មីលឿនៗពី admin វាប្រចាំថ្ងៃហើយមកវិញទៀតគឺបងប្អូនដែលបាន subscribe ដាក់សញ្ញាកណ្ដឹងហើយកុំភ្លេចជួយចុច like លើវីដេអូ admin មួយផងដើម្បីជាកម្លាំងចិត្តដល់ admin ដែលបានឃើញ like បងប្អូនណាគឺ admin ដឹងថាបងប្អូនពិតជាជួយចិត្តវីដេអូរបស់ admin ហើយបាន like លើវីដេអូហ្នឹង admin បានដឹងហើយអញ្ចឹងអញ្ចឹងរាល់ subscribe និង like គឺជាកម្លាំងចិត្តរបស់ admin ហើយដែលកម្លាំងចិត្តជួយមករយច្បាស់ច្បាស់ជាបងប្អូនយកទៅផ្សងសំណាងអញ្ចឹងណាហ្នឹងហើយ admin ធ្វើទៅបំណែថាបងប្អូនអាចយកលេខរបស់ admin ទៅផ្សងសំណាងក៏បានបានបើអត់ដឹងអត់ដឹងថាយកផ្សងសំណាងលេខអីទេអាចយកលេខ admin បានគូ admin នៅក្នុងវីដេអូ admin បញ្ជាក់តាមតែម៉ោង4ម៉ោង6ទេសម្រាប់ឆ្នាំយួនអញ្ចឹងបងប្អូនយកសងសំណាងបានម៉ោងព្រឹកម៉ោងខែម៉ោងយប់ចឹងណាមិនថាម៉ោងម៉ោង9ម៉ោង10ម៉ោង4ម៉ោង1ម៉ោង3ម៉ោង7អីយ៉ាងណាហ្នឹងហើយបងកន្លះបាន OK អញ្ចឹងកុំឲ្យខាត់ពេលតែយើងចូលទៅកាន់អ្វីរបស់យើងតែម្ដងទៅសម្រាប់ voice note ជូនប្រចាំថ្ងៃដែលថ្ងៃមិនว่าថ្ងៃនេះគឺតើថ្ងៃទី1ខែ7ឆ្នាំ2026បងប្អូនហ្នឹងហើយ ហើយលេខចំដងទៅគឺមានលេខអូពីលេខនិងលេខធំចាំលេខអូអត់មានមានទីស្ទងនិងពីលេខនេះមានលេខស្ទងនិងលេខធំហ្នឹងគឺបីលេខនេះមានទីស្ទងដែរហ្នឹងហើយ OK ចឹងលេខដំបូងគឺលេខអូអត់មានមានទីស្ទងមានលេខខ្សែគត់និងលេខតែគត់បងប្អូនអាចយកសងដុល្លារមកពីលេខនេះយកសងដុល្លារបានបងប្អូនសម្រាប់ពីលេខនេះហើយសម្រាប់លេខធំពីលេខគេស្អីពីលេខអត់មានមានលេខធំមានលេខ5លេខ12និងលេខ98បងប្អូនហើយយកសងដុល្លារមកគុណទៅថែមដើម្បីពីរចុះកាន់តែច្រើនចឹងណាហើយចាប់នេះចុះកៅពីលេខធំឬក៏បីលេខហ្នឹងនឹងឲ្យ admin មានលេខ341និង161ហ្នឹងហើយមកកូនថាយកសងសំណាងបានថ្ងៃអាចយកសងសំណាងបានលេខរបស់នេះអាចយកសងសំណាងសងសំណាងបានអាចគុណបន្ថែមដើម្បីពីរយចូលកាន់ចានចឹងណានឹងហើយអាចបើว่าจะឆ្លៃបន្ថែមមកបើសិនជាមើលទៅវាអត់សូវច្បាស់ហើយចឹងអាចយកបន្ថែមបានណាហ្នឹងហើយ OK ចុះ admin វិញមានប៉ុណ្្នឹងទេជូនពរវណ្ណបងប្អូនអរគ្នាហើយចាក់ចុះឲ្យអរគ្នាជួបគ្នាមកទៀត OK អរគុណច្រើន bye bye.